្រាប់មិនអស់ទេនេះនិយាយតែយកតែមកជួយជីវ័ន7គណៈតែមួយទេយកមកនិយាយដាក់បានទេទេណាបាទហោដល់តែចត់តិតើដល់តែស្លាប់ទៅហ่ะស្លាប់ទៅអស់ហ่ะអស់នេះទីជាវ័នទី1ដែលជាទិដ្ឋធម្មវេទនីយកម្មអស់ហ่ะអញ្ចឹងនៅក្នុងជាវ័នហ្នឹងមាន6ទៀតទេណាអញ្ចឹងនេតិរបស់ជាវ័នណាវិញថានេតិរបស់ជាវ័នទី7នោះអាចុងក្រោយនោះដល់បានទេណាក្នុងឯងជាឧបបច្ចៈវេទនីយកម្មឲ្យផលបន្តប់អំពីស្លាប់តាណែទីនេះតាណែហ្នឹងហ่ะដល់តាណែហ្នឹងបន្តប់អំពីស្លាប់ហ្នឹងទៅអាចវ័នទី7ហ្នឹងទី7អាចុងក្រោយហ្នឹងគឺមានសិទ្ធបាទមានអំណាចដើម្បីផលិតនៅផលឲ្យបដិសន្ធិឬក៏នៅក្នុងបវត្តិកានឹងឯងបាទបាននៅអីបាទបាននៅជួបនៅអារម្មណ៍ជាអដ្ឋារម្មណ៍ចឹងទៅអាស្រ័យដោយកុសលដែលយើងស្ដាប់នៅព្រះធម៌នៅពេលហ្នឹងដែលយើងគោរពនមស្ការប្រតនត្រ័យនៅពេលហ្នឹងណាដាប់បានទេអាហ្នឹងទី7ហ្នឹងទេណាឲ្យអញ្ចឹងមិនមែនត្រឹមតែឲ្យនៅពេលបដិសន្ធិកាលទេនៅក្នុងបវត្តិកាលក៏ប៉ុន្តែបានស្លាប់សិនណាដាប់បានទេបានមានអំណាចទៅជាវ័នទី5ទីបានដែលជាឧបបច្ចៈវេទនីយកម្មបាទតោះណាឲ្យផលបន្តអំពីស្លាប់នឹងទៅដល់តែចូលស្លាប់ទៅចូលអាជាតិនឹងហ្នឹងឯងអាជាតិក្រោយហ្នឹងហើយដល់តែចិត្តម្ដងទៀតទៅជាវ័នទី7ហ្នឹងមានអំណាចឲ្យផលបានទៀតទេដល់តែយើងចិត្តឥឡូវយើងចិត្តនេះម្ដងហើយណាបាទដល់ទៅមានបដិសន្ធិអីមួយទៀតនៅក្នុងភពទី2មួយទៀតបាទវាទៅចិត្តដែរទេណាបាទនឹងសួរថាជាវ័នទី7ហ្នឹងមានអំណាចឲ្យផលបានទៀតទេអត់ទេអស់អស់សិតដែរមិនចឹងហ៎អញ្ចឹងមកវេរៈជវ័ន7ហ្នឹងអស់2ហ៎ទីជាតិអស់2លេងថេងដល់បាននេះទេណានៅសល់ជវ័នប្រមាណ5ទៀតនឹងអីដែលហៅថាអបរាបរវេទនីយកម្មដល់បាននេះទេណាអញ្ចឹងអហោសិកម្មអហោសិកម្មចំពោះយើងទាំងអស់គ្នាជាបតិជនក្តីជាសិក្ខាបុគ្គលក្តីបាទអហោសិកម្មនឹងឯងគឺបានចំពោះតែទិដ្ឋធម្មវេទនីយកម្មនិងបាឧបបច្ចៈវេទនីយកម្មទៅប៉ុណ្្នឹងឯងតាប់តាននេះទេណាកាលណាផុតហើយគឺអហោសិកម្មក៏ប៉ុន្តែនៅជាវ័ន5គណៈទៀតនោះជាអបរាបរវេទនីយកម្មត្រូវឲ្យផលបាទតាំងពីជាតិទី2នឹងរហូតតទៅដល់ពេលណាដែលបរិនិព្វានបានឈប់ឲ្យផលដល់តនេះចាប់តាំងឡើងនឹងជាវ័ន5ខណៈនោះណាជាអបរាបរវេទនីយកម្មឲ្យផលចាប់តាំងអំពីដែលយើងស្លាប់ជាតិក្រោយនឹងទៅនឹងទីណាឥឡូវយើងរាប់ថាជាតិទី1ទីណាយើងស្លាប់ទៅចូលជាតិទី2ហ្នឹងណាបាទអបរាបរវេទនីយកម្មវាឲ្យផលតាំងអំពីជាតិទី3តរហូតទៅដល់ពេលដែលបរិនិព្វានតាបានទេអញ្ចឹងឲ្យច្រើនទេយូហ៎អូយូណាស់ឃើញទេអញ្ចឹងកុសលដែលយើងកំពុងតែស្ដាប់នៅព្រះធម៌នៅពេលនេះក្រំតែមរៈមកមួយវរៈជាវ័ន7ខណៈអា5ខណៈជាវ័ននឹងជាអបរាបរវេទនីយកម្មត្រូវឲ្យយើងបដិសន្ធិនៅក្នុងសង្សារវដ្តក្នុងសុគតិបបណ្ណាទៅច្រើនទេច្រើនបាទនឹងខ្ញុំចង់លើកឲ្យអញ្ចឹងឲ្យយើងសង្កត់ធ្ងន់ទៅក្នុងកុសលរបស់ខ្លួនកុំឲ្យយើងភ្លេចស្មារតីកុំប្រមាថនៅក្នុងកុសលបាទក
ុសលកើតឡើងហើយកុសលនោះរមែងជ្រុំជ្រែងឧបការៈថែរក្សាបាទយើងនៅក្នុងសង្សារវដ្តរហូតដល់ពេលបរិនិព្វានជាវ័ន5ខណៈនឹងឯងបាទតែងតែឲ្យផលនៅក្នុងសង្សារវដ្តបាទអហោសិកម្មបានតែតល់តែកាលណាយើងបរិនិព្វានទើបអបរាបរវេទនីយកម្មជាអហោសិកម្មដល់នេះទីនេះស្អាតដល់នេះបាទនឹងយើងឲ្យយល់អញ្ចឹងទៀតណាឲ្យយល់ឲ្យច្បាស់ពីរឿងកម្មដែលណាយើងមិនយល់ទេយើងចេះតែរវើយាយើងចេះតែបាទលះហិតលះហើយលះហើយពីរឿងកុសលកើតក៏កើតទៅមិនកើតក៏កើតទៅក៏ប៉ុន្តែបើកាលណាយើងយល់អំពីផលនៃកម្មដែលឲ្យកើតឡើងយើងមិនគួរបាទមានសេចក្តីប្រមាថក្នុងកុសលទេសូម្បីតែការធ្វើនៅបាទអបច្ចាយណៈឬក៏វេយាវចៈឬក៏ក្នុងការនមស្ការណាយើងមិនឲ្យកន្លងទេដាប់បានទេទីនេះស្អាតបានទេតាន់ណែតាន់ណែមិញខ្ញុំនិយាយពីរឿងកុសលមិនអញ្ចឹងណាចុះបើអកុសលវិញដូចគ្នាអញ្ចឹងដែរតាបានទេអកុសលវាអាចកើតតាមផ្លូវកាយបានទេទីណាអកុសលអាចកើតតាមផ្លូវកាយបានទេបានអាចកើតតាមផ្លូវវាចាបានទេអាចកើតតាមផ្លូវចិត្តបានទេបានតាទាំងអស់ហើយកាលណាបានហើយដូចបានរៀបរាប់មិញអញ្ចឹងអកុសលជាវណ្ណកណ្ដាល5ខណៈនឹងបាទត្រូវតែឲ្យផលរហូតដល់ពេលដែលយើងបរិនិព្វានទើបឈប់ឲ្យផលដូចជាព្រះសម្មាសម្ពុទ្ធជាដើមឃើញទេបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក៏តែរួចការរួមនៅផលរបស់អកុសលកម្មរួចទេអត់រួចទេទេវតាចានថ្មមកពីអកុសលកម្មរបស់ព្រះអង្គតាដល់បានទេបាទនាងចេញចាមាលិកាអីអីធ្វើសេចក្តីមិនជាទីពេញចិត្តអីយ៉ាងណាចំពោះព្រះអង្គនឹងគឺជាផលរបស់អកុសលរបស់ព្រះអង្គអត់បាត់អត់បង់ទៅណាទេដល់បានទេអត់ដូចជាព្រះអង្គមុននឹងចូលបរិនិព្វានធ្លាក់នៅលោហិតប្រឈួននៅប្រកេះអីទាំងអស់នឹងសិតតែជាផលរបស់អកុសលកម្មគឺកាលណាមិនតាន់បរិនិព្វានទេអបរបរវេទនីយកម្មដែលជាអកុសលរមែងមានអំណាចឲ្យផលដាច់ខាតគឺបាត់បង់អត់បានទេបាត់តែពីរឿងទិដ្ឋធម្មវេទនីយកម្មនិងឧបបច្ចវេទនីយកម្មនឹងបាត់ខ្លះអត់បានទេទេណាតែត្រង់អបរាបរវេទនីយកម្មអត់ទេត្រូវតែឲ្យផលរហូតបរិនិព្វានតែម្ដងដល់ប៉ុណ្ណេះអញ្ចឹងអត់ដូចជាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ទាំងខ្ញុំបករណាយើងចិត្តដល់ថ្ងៃបរិនិព្វានហើយនៅណាយើងចិត្តដល់ថ្ងៃបរិនិព្វានហើយណាអូយមិនដឹងជាងកាលទេលោកអើយដល់បាននេះទេណាដូច្នេះតើជីវិតរបស់យើងត្រូវទទួលរងនៅផលរបស់កម្មដែលជាអកុសលកម្មបបណ្ណាតើដែលកន្លងរួចមកហើយមែនទេណាតើអតីតកម្មរបស់ប្រគុណម្ចាស់អតីតកម្មរបស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ដែលធ្វើរួចមកហើយក្នុងសង្សារវត្តនោះមកតើកែខៃពីរឿងផលនៃកម្មនឹងឯងផលិតកែខៃបានទេដោះស្រាយចេញទេដោះស្រាយអត់ចេញទេដាប់តាន់ទេទេណានៅពេលដែលអកុសលវាឲ្យផលត្រូវតែយំដាប់តាន់ណានៅពេលដែលអកុសលឲ្យផលត្រូវតែពេបហើយត្រូវតែលំបាកហើយត្រូវតែទទួលនៅសេចក្តីទុក្ខហើយដាប់តាន់ទេទេដាប់តាន់ទេបាទហ្នឹងអា
ហើយដែលយើងពេបនឹងដែលយើងយំនឹងដែលយើងខ្សឹកខ្សួលនឹងដែលយើងទទួលនៅសេចក្តីទុកដ៏ខ្លាំងក្លាដោយប្រការណាមួយឬក៏បានឮបានឃើញមានជាទីពេញចិត្តអីទាំងអស់នឹងសួរថាអ្នកដតីអ្នកធ្វើអីឬក៏កម្មតតែងមកគឺកម្មអតីអកម្មអតីតនឹងកម្មអតីតអ្នកដតីធ្វើអីឬក៏ខ្លួនយើងធ្វើអញ្ចឹងយើងគួរទៅខឹងនឹងអ្នកណាយើងគួរនឹងអអង្គសពន្ធចិត្តនឹងអ្នកណាសាបាននេះទេណាក៏ប៉ុន្តែនៅក្នុងជីវិតយើងរាល់ថ្ងៃយើងអត់ដឹងយើងអត់បានពិចារណាយើងចេះតែយល់ឃើញថាអ្នកដតីបានធ្វើកម្មឲ្យយើងអ្នកទទួលនៅផលនោះអញ្ចឹងបានវាខឹងជាមួយគេណាណាដែលយើងខឹងជាមួយនឹងគេនោះមកយល់ឃើញថាគេបានធ្វើកម្មឲ្យឯងទទួលផលនឹងហ่ะលើឧទាហរណ៍មកថាយើងជិះម៉ូតូទៅតាមផ្លូវបាទវានឹងឯងវាឆ្លោះបកែកគ្នាវារត់មកកាត់ម៉ូតូឯងឲ្យឯងបុកទៅឯងដួលសន្លប់ទៅដែរនឹងនៅពេលហ្នឹងយើងយល់ឃើញអ្នកដតីហ្នឹងវាបានធ្វើកម្មឲ្យយើងអ្នកទទួលនៅផលសន្លប់នឹងឯងក៏តាមពិតរឿងនេះគឺជាកម្មរបស់អតីតរបស់យើងទេតាប់តាននេះទីណាប់តានទេនឹងអបរាបរវេទនយកម្មហ្នឹងតានហើយតានហើយតានហើយខ្ញុំបើយល់តទៅទៀតអញ្ចឹងយើងយល់រឿងឃើញថាអញ្ចឹងក្នុងសង្សារវត្តអំពីអតីតមកមុនសួរថាយើងទឹកនឹងកើតចំណន់ព្រះសមណគោតមយើងទឹកនឹងកើតចំណន់ព្រះកស្សបៈយើងទឹកតែនឹងកើតចំណន់ព្រះវិបស្សីឬក៏យើងទឹកនឹងកើតចំណន់ព្រះទីបង្កោដឹងទេមិនដឹងជាមុនព្រះតណ្ហង្កោមិនដឹងជាប្រមាណកោតជាតិប្រមាណអីរាប់មិនអស់តើប្រមាណរួចបើហើយថាយើងសិតតបានធ្វើកុសលអត់អកុសលទេឯងបាទសតកុសលផងអកុហើយនិយាយពីរឿងអកុសលតើអកុសលនឹងវាឲ្យផលយើងរហូតដល់ណារហូតដល់ថ្ងៃបរិនិព្វានទើបរួចខ្លួនណាដែលយើងត្រូវរងយើងត្រូវដើរទួលខោនរហូតដល់ថ្ងៃដែលយើងបរិនិព្វានដាប់តន់ទេចឹងអញ្ចឹងយើងកែខៃរបស់ផលរបស់អតីតកម្មបានទេអត់បានទេអ្នកសូម្បីតែព្រះសម្មាសម្ពុទ្ធក៏កែខៃដោះស្រាយអត់ចាញ់ដែរអញ្ចឹងបើសិនជាកែខៃនៅផលរបស់អបរាបរវេទនយកម្មដែលមានអំពីអតីតរួចមកហើយច្រើនប៉ុណ្ណាបើដោះស្រាយមិនបានគិតធ្វើបែបអញ្ចឹងគិតធ្វើម៉េចទៀតណាបើកែខៃមិនបានទេធ្វើម៉េចអញ្ចឹងគិតធ្វើម៉េចថាកែខៃមិនបានទេអត់អាចធ្វើម៉េចបានទេវាមានតែត្រឹមតែយល់ដឹងយ៉ាងនឹងហើយនៅពេលហ្នឹងបច្ចុប្បន្នជីវិតបច្ចុប្បន្ននេះត្រូវខំសន្សំកុសលតើនេះទីណាហ្នឹងកាអាពីមុនរួចហើយក៏មកតែគិតវាចុះវារួចហើយនៅណាតើកែខៃបីបានមែនទេទេណាក៏ប៉ុន្តែឥឡូវនេះវាមិនតាន់នេះបាទវាមិនតាន់នឹងថាបាទមិនឲ្យកម្មណាឲ្យផលនេះយើងទៅសន្សំនៅកម្មដែលជាកុសលនេះទៅបានប្រយោជន៍តាន់ទេទីនេះតាន់ទេហើយបាទនឹងតាន់ណាតាន់អាចខ្ញុំជំរុលទៅទៀតបាទបាទតាន់ហើយអញ្ចឹងយើងយល់ឃើញថាអតីតកម្មដែលកន្លងរួចហើយដោះស្រាយអត់ចេញទេអញ្ចឹងដែលដោះស្រាយចេញវាមានត្រឹមថានៅពេលនេះត្រូវសន្សំតែកុសលបន្តទៅពីព្រោះយល់ឃើញថាព្រះសម្មាសម្ពុទ្ធអកុសលឲ្យផលជាអីឲ្យផលជាទុក្ខកុសលឲ្យផលជាសុខអញ្ចឹងអំណាចដែលថានៅពេលនេះអតីតកម្មធ្វើមករួចហើយក៏វារួចទៅទទួលផលមិនក៏ខ្ញុំព្រមទទួលដែរក៏តែពីឥឡូវនេះទៅយើងសន្សំតែកុសលដែលឲ្យផលជាសុខប៉ណ្ណាបើនៅតែឲ្យផលជាសុខយ៉ាងនឹងនៅតែទទួលផលរបស់កម្មយ៉ាងរួចផុតទេមិនរួចទេហ៎មិនរួចណាបើនៅចាំតែទទួលផលរបស់កុសលសាបាននេះទេណា
ក៏ប៉ុន្តែទោះជាកម្មកុសលក្តីអកុសលក្តីនោះត្រង់កន្លែងនឹងដែលព្រះសម្មាសម្ពុទ្ធត្រូវត្រាស់ដឹងនៅក្នុងលោកត្រូវកើតនៅក្នុងលោកដោយស្រោចស្រង់ប្រោះដល់សត្វលោកត្រង់កន្លែងនឹងលោកឃើញឃើញយ៉ាងម៉េចឃើញថាមានកុសលមួយបែបមានកុសលមួយប្រភេទបាទដែលសន្សំទៅបាទរមែងដោះស្រាយរមែងលះបង់នៅកម្មទាំងពួងទាំងអតីតទាំងបច្ចុប្បន្នបាននោះបងលោកឃើញត្រង់កន្លែងនឹងប្រគុណម្ចាស់ឲ្យធ្ងន់គឺមានកុសលមួយយ៉ាងមានកុសលមួយបែបដែលសត្វលោកសន្សំទៅរមែងលះបង់នៅកម្មទាំងពួងទោះជាកម្មអតីតឯណាពីណាសង្សារវដ្តឯណាក៏ដោយទោះជាកម្មធ្វើនៅពេលនេះក៏ដោយល្អក៏ដោយអាក្រក់ក៏ដោយយ៉ាងណាយ៉ាងណាក៏ដោយក៏ប៉ុន្តែកម្មនឹងឯងអាចប្រព្រឹត្តទៅសន្សំទៅរមែងលះបង់នៅកម្មទាំងពួងទាំងអស់នឹងកាលណាអត់មានកម្មទាំងពួងនឹងទេមិនអាចទទួលផលបានទេតែបាននេះវាជាប់ការទទួលនៅផលគឺវិបស្សនាឬក៏សតបដ្ឋានបដិបត្តិហ្នឹងកុសលហ្នឹងទេណាកុសលហ្នឹងកុសលនឹងឯងគឺជាកុសលដើម្បីរំលត់នៅកម្មទាំងពួងកាលណារំលត់នៅកម្មទាំងពួងកម្មនឹងមានអំណាចឲ្យផលបានទៀតទេអត់ទេហ្នឹងត្រង់កន្លែងហ្នឹងប្រគុណម្ចាស់ឲ្យយល់ទៀតណាយើងយល់ឃើញថាអបរាបរវេទនីយកម្មត្រូវឲ្យផលក្នុងសង្សារវដ្តរហូតថ្ងៃបរិនិព្វានក៏ប៉ុន្តែនៅពេលនេះទល់នៅធម៌របស់ព្រះអង្គលោកទ្រង់សម្ដែងថាមានកម្មមួយគឺវិបស្សនាឬក៏សតបដ្ឋានវិបស្សនានឹងឯងគឺជាកម្មបាទដើម្បីនឹងទៅចម្រើននៅបញ្ញាបាទដើម្បីនឹងរំលត់បំបាត់លះបង់នៅកម្មទាំងពួងទាំងអាក្រក់ទាំងល្អតើបានទេរហូតដល់បាទកម្មនឹងកម្មដែលជាកុសលនឹងដែលជាវិបស្សនានឹងទេណារហូតដល់ញ៉ាំងបញ្ញាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់មានកម្លាំងខ្លាំងក្លារហូតដល់ឃើញអរិយសច្ចៈទាំង4ទៅជាអរិយបុគ្គលកាលណាទៅជាអរិយបុគ្គលសូម្បីតែសោតាបន្នបុគ្គលតើនៅរស់ប្រមាណជាតិទៀត7ជាតិទៀតតែប៉ុណ្្នឹងទៀតអស់លែងទទួលផលរបស់កម្មល្អកម្មអាក្រក់ទៀតហើយមែនទេណាហ្នឹងដំណើរហ្នឹងដែលខ្ញុំចង់ប្រគេនប្រគុណម្ចាស់និងជូនលោកតាលោកយាយបងប្អូនប្រសិទ្ធឲ្យយល់អំពីកម្មហ្នឹងគឺវិបស្សនាបាទឬក៏សតបដ្ឋានវិបស្សនាហ្នឹងដែលអាចចម្រើននៅបញ្ញារហូតដល់ឃើញនៅសេចក្តីពិតនៃអរិយសច្ចៈបានជាភាពអរិយបុគ្គលគឺសោតាបន្នបុគ្គលនិងអរិយបុគ្គលធុនទៀតហើយចំទៀតហើយ7ជាតិទៀតគឺលែងទទួលរងនៅផលរបស់កម្មអបរាបរវេទនីយកម្មអីទៀតហើយជាប់ហើយមែនទេណាអញ្ចឹងបើសិនតែបានជាសក្តិទេអានឹងកាន់តែលះទៀតហើយលោតបានអនាគាហ្នឹងកាន់តែមែនតេណាល្អមែនតេណាលោតបានជាព្រះអរហន្តផងចប់តែម្ដងបរិនិព្វានគឺអបរាបរវេទនីយកម្មអហោសិកម្មទេអហោសិកម្មហើយយល់បានទេស្ដាប់យល់បានទេណាអញ្ចឹងបានជាយើងនឹងឯងត្រូវប្រឹងប្រែងបាទត្រូវព្យាយាមត្រូវតែឧស្សាហ៍មានសេចក្តីខន្តីបាទអត់ធន់ក្នុងការស្ដាប់ក្នុងការសិក្សាហើយបដិបត្តិណាទីណាឲ្យឃើញសភាពនៃអកុសលចិត្តសូម្បីតែវាកើតតែបន្តិចក៏យើងគួរស្រាវដែរខ្ញុំលើកបន្តិចសិនលឺស្កលឬរឿងនាងមលកាទេវីដែលជាអគ្គមហេសីរបស់ព្រះបាទបសេនតិកោសលេស្កលេបាទ
ធ្លាប់ឮហើយលោកគ្រូសំដែងទេណានាងជាអ្នកមានសទ្ធាជ្រះថ្លាណាមែនទេទេណាជ្រះថ្លាខ្លាំងណាស់ណាយើងរាល់ថ្ងៃយើងធ្វើទៀនមិនបានប្រហែលនាងទេព្រះនាងធ្វើទៀនសិតតែជាមួយនឹងព្រះភិក្ខុសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានយើងមិនដែលមានព្រះសម្មាសម្ពុទ្ធគង់នៅទេនាងជ្រះថ្លាណាស់លះបង់នៅទ្រព្យសម្បត្តិជ្រះថ្លានៅក្នុងព្រះពុទ្ធជ្រះថ្លានៅក្នុងព្រះធម៌ជ្រះថ្លានៅក្នុងព្រះសង្ឃមកជីវិតរបស់នាងបាទនាងធ្វើបុណ្យខ្លាំងក្លាច្រើនណាស់ដាប់តានេះទីណាបើប្រៀបធៀបខ្លួនយើងទៅការធ្វើបុណ្យជ្រះថ្លារបស់នាងមូលកាទេវីអគ្គមហេសីរបស់ព្រះបាទបសេនតិកោសលមិនបានស្មើទេក៏ប៉ុន្តែប្រគុណម្ចាស់ត្រូវជ្រាបថារឿងនឹងគ្រាន់តែនាងខុសតែបន្តិចបាទនាងខុសតែបន្តិចណាខុសដោយអីថាដោយសារក្បត់ចិត្តស្វាមីតាប់តនេះទេណានឹងខុសតែបន្តិចទេមិនច្រើនទេមកផ្លេតទេក៏ប៉ុន្តែកុសលកម្មដែលនឹងសំយ៉ាងសន្ធឹកសន្ធប់ជ្រោមជ្រែងទប់ទល់ជាមួយអកុសលតែបន្តិចមិនបានស្ដាប់តនេះទេនេះស្ដាប់បានទេណាកុសលដែលនាងបានធ្វើច្រើនជាមួយនឹងព្រះភិក្ខុសង្ឃមានព្រះពុទ្ធយ៉ាងច្រើនបាទទប់ទល់ជាមួយនាងខុសតែបន្តិចប៉ុណ្្នឹងទប់មិនបាននៅពេលដែលបែកធ្លាយរំលាយខណ្ឌបដិសន្ធិក្នុងនរកឃើញទេនឹងលើកឡើងដើម្បីឲ្យប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ត្រូវស្លប់ជាមួយនឹងអកុសលកុំឲ្យលវាសពេករៀងខាងតាមផ្លូវកាយបាទយើងធ្វើមិនដោយរញើតាមផ្លូវវាចាយើងពោលមិនដោយរញើប្រយ័ត្នពើបទៅលើអកុសលក្នុងការនឹកគិតកុំសន្សំតែគិតតែរឿងតែអកុសលចម្រើនតែអកុសលត្រូវរញើតហ្នឹងស្ដាប់តាំងតិចទេណាកុសលដែលយើងសន្សំចាយសន្ធឹកសន្ធំទុកជាមួយនឹងអកុសលតែបន្តិចក៏មិនតាន់វាមិនតាន់បាទទុកជ្រែងហ្នឹងអញ្ចឹងបានជាលើកហ្នឹងដើម្បីឲ្យឃើញសភាពនៃអកុសលកាលណាវាជាអកុសលហើយគឺនៅតែវាមានកម្លាំងអញ្ចឹងណាទៀតណាជ្រុំកាលណាជាអកុសលត្រូវតែជាអកុសលវាត្រូវតែមានអំណាចដើម្បីឲ្យផលដាប់តាន់នេះទៀតដាប់តាន់ទេយល់ទេទៀតណាយល់ណាបាទនឹងឯងអញ្ចឹងបាននេះថាបើសិនជាកុសលវានៅតែជាកុសលអកុសលវានៅជាអកុសលឲ្យផលផ្សេងផ្សេងគ្នាយ៉ាងហ្នឹងគួរធុញទ្រាន់ណាស់នៅក្នុងការអន្តោនៅក្នុងសង្សារវដ្តមែនទេទីណាអញ្ចឹងយើងត្រូវសន្សំនៅកុសលណាថាត្រូវសន្សំនៅកុសលដែលជាកុសលដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងគឺវិបស្សនាជាកុសលដើម្បីចម្រើនបន្តិចម្ដងបន្តិចម្ដងរហូតដល់បញ្ញាចាស់ខ្លាឃើញនៅអរិយសច្ចៈទាំង4បាទហើយបានភាពជាអរិយបុគ្គលនោះទើបបានរួចខ្លួនណាទៀតណាបើមិនបានជាអរិយបុគ្គលទេប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ត្រូវតែដើរតួលខោនរួងនៅផលរបស់អបរាបរៈវិទ្យវេទនីយកម្មបាទគ្រប់ពេលទាំងអស់យល់ទេទេណាបាទនឹងដូច្នេះយើងត្រូវទទួលរងប៉ុណ្ណាទៅណាទៀតណាដូច្នេះត្រូវតែបាទបដិបទាព្រះសម្មាសម្ពុទ្ធមានត្រូវតែយើងស្ដាប់ឲ្យសិក្សាបាទរៀនអប់រំពិសោធន៍បាទវឹកហាត់ពត់លត់ដំនៅចិត្តបាទចិត្តរបស់យើងឲ្យទន់ចិត្តរបស់យើងឲ្យស្ងប់អារម្មណ៍នៅក្នុងលោកនេះមានតែអារម្មណ៍ខ្លះគ្រោកគ្រៀតទៅអារម្មណ៍ខ្លះមិនគ្រោកគ្រៀតទៅក៏ប៉ុន្តែទោះជាគ្រោកគ្រៀតក៏ដោយមិនគ្រោកគ្រៀតក៏ដោយក៏ប៉ុន្តែចិត្តយើងរវែងទន់ចិត្តយើងរវែងស្មើដាប់បានទេទន់និងស្មើដោយប្រការណាដោយប្រការថាបានអប់រំទូលមានល្អហើយដោយឃើញថាត្រឹមតែជាសភាវៈជារូបធម៌និងនាមធម៌ដោយមិនប្រកាន់សត្វបុគ្គលតាមនេះទេណាហ្នឹងហើយ
កាលណាយើងមិនឃើញសេចក្តីពិតទាំងអស់នឹងទេយើងប្រកាន់ដោយហេតុនេះយើងប្រកាន់ដោយសត្វបុគ្គលនោះគឺប្រកាសជាយើងទុកជ្រែងនឹងអកុសលមិនបានទេវាបានតែបាទកិលេសដែលកើតឡើងនៅក្នុងសន្តានហើយកិលេសតែកើតនៅក្នុងសន្តានហើយដូចជាយើងបានស្ដាប់ពីរឿងកម្មដែលកើតអំបញ្ញមិញអញ្ចឹងវាទៅជាអបរាបរវេទនីយកម្មឲ្យផលរហូតដល់ពេលបរិនិព្វានណាបានឈប់ឲ្យផលទៀតណាហើយលោកប្រគុណម្ចាស់ស្ដាប់មើលលោកតាលោកយាយស្ដាប់មើលដែលព្រះអង្គលោកទ្រង់សម្ដែងអំពីអង្គុលីអំពីមហាមោគលានបាទមែនទេណាតើមុនបរិនិព្វានលោកត្រូវយ៉ាងម៉េចត្រូវចោល500វ៉ៃមែនទេណាហើយលោកជាព្រះអរហន្តហើយហ៎លោកមានឫទ្ធិហើយហ៎ហាលោកផែនដីទាំងមូលលោកអាចយកផែនដីមកដាក់លើបាតដៃរបស់លោកបានណាទេណាលោកអាចត្រឡប់បកនៅសត្វផែនដីបានណាទេណាបាទលោកអាចទៅកាន់នរកក៏បានលោកអាចទៅកាន់សួគ៌បាទក៏បានដោយឫទ្ធិរបស់លោកខ្លាំងក្លាណាស់នេះលោកអាចជ្រែកនៅក្នុងដីមិនថាភ្នំទាំងឯងកំរាស់ប៉ុណ្ណាក៏លោកជ្រែកបានក៏ប៉ុន្តែលោកឈ្នះពីរឿងផលរបស់កម្មទេអត់ទេនៅពេលដែលមុនបរិនិព្វានត្រូវចោល500វ៉ៃវ៉ៃយ៉ាងខ្ទេចឆ្អឹងទេណាឃើញទេមែនទេណាតើដែលត្រូវចោលវ៉ៃនឹងបាទគឺមានចោលមកជាហេតុឬក៏មានកម្មពីអតីតជាហេតុកម្មអតីតឯណានោះឃើញទេជួនណាត្រង់កន្លែងនឹងឯងបើយើងត្រូវរញើតនឹងអកុសលដល់តាន់ទេទីណាដល់តាន់ទេទីណាកាលណាយើងមានស្មារតីបាទជានិច្ចនៅក្នុងអកុសលទេរមែងបានឱកាសកុសលកើតឡើងនៅក្នុងសន្តានកាលណាកុសលកើតឡើងនៅក្នុងសន្តានហើយកុសលនឹងឧបការៈញ៉ាំងឲ្យប្រគុណម្ចាស់នឹងឯងនឹងបានបញ្ញារហូតដល់បញ្ញាថ្នាក់វិបស្សនាឃើញនៅសភាពពិតនៃសភាវៈដូចជាតេជោធាតនឹងឯងបាទមានការប្រកាសបះគប់នឹងកាយប្រសាទបាទកាយវិញ្ញាណនឹងឯង